nâng dân quân không ai trước anh ấy dòng បាទទស្សនាការប្រកួតបាទទឹកទី1បាទរវាងធឿនធារានិងឡាវចន្ទ្រាតាកំពស់កំពោបំពេញគ្នាល្អមែនទេបាទមួយនីសង្ហាបាទសង្ហាមេនៃបាទធឿនធារានេះក៏អ្នកលេងពុទ្ធៅបាទម្នាក់ម្យ៉ាងនេះ បាទចត្រៀនៅត្រង់សិនទៅត្រង់សិនឲ្យធារាតេះតេះសិនបាទឲ្យធារាកំដៅសាច់ដុំសិនបាទញាក់តាមចង្វាក់ភ្លេងត្រង់រៀងខ្លួនញាក់ទៅញាក់មកទៅរិចស្ដាមពីចត្រៀបាទធារាបានយាយថាបាទខ្លាចដែរបាទខ្លាចអាការតែឆក់បាទឆក់ស្ដាប់របស់ចត្រៀនេះគឺបាទបបាក់អត់ដែរ តែតែជួយក្រោបបាពីធារាអោសម្លឹងបាសម្លឹងអត់តលាក់គុំទេបាទគុំបើកន្ធៈប្រសាទទៀតបាពីចន្ទ្រាអាយ៉ាដរិចស្ដាប់បាពីចន្ទ្រាទៅនឹងស្ដាប់សងទៅវិញពីធារាតើកុំឲ្យគេចំដេញពេកបាមានទៅមានមកខ្លះអោលោកអាយ៉ាកណ្ដាលបាថាពុកតើកុំត្រឹងយូរពេកបាការប្រកួតបាធ្វើលើប្រាប់ទឹក បាទចេញពីចន្ទ្រាបាទពាក់កណ្ដាលផ្លូវហើយនៅក្នុងទឹកទី1បាទតែជើងក្រោមបាទត្រង់រៀងខ្លួនសិនបាទស្ទាបស្ទងបាទស្ទាបស្ទងបាទទឹកទី1 បាទលោករៀងមកសល់បាទញែកទៅពីបកដាសង្វៀនបាទកំត្រឹងយូពេកបាទកំត្រឹងយូពេកបាទទឹកមួយដល់ទឹកបីតើណាឈ្នះបាទមលៀនបាទមលៀនរៀលពីអាឡិចសង់បាទចាំមើលតើណាចេញមុនតើរិចស្រាប់ពីចត្រាតើរិចឆ្វេងសងទៅវិញបាទពីធារាដល់ពូទឹកពីចត្រា 20 វិនាទីចុងក្រោយបាទ11 12បាទលោបលោបតោះជើងក្រោមពីចត្រាបាទលេងទៅលេងមកសិនបាទទឹក1តោះជើងក្រោមពីចត្រាលោករៀមកសល់ដាក់8តោះត្រឹកស្រាប់ពីចត្រាញាក់ទៅញាក់មកតឹក1ផ្លែច្រើនក៏ចប់ទឹកទី1 បាទស្នូកណ្ដឹងបាទទឹកទី2បាទបានបលឺឡើងបាទនារីដ៏ស្រស់សោភាបាទរបស់អលិចសង់បាទលើកផ្លាតទៅលើទឹកទី2ហើយបាទទស្សនាការប្រកួតបាទទឹកទី2បាទបង្គោលក្រហមបាទធឿនធារាបង្គោលខៀវឡៅចន្ទ្រាទឹកទី2ទឹកទី2រៀងចង្វាក់អ្វីក៏រៀងញាប់ជាងទឹកទី1ដែរបាទពីបន្តិចទៅបន្តិចកុំឲ្យតាតាទៅដល់ពេកអត់ទៀតចាប់ពីចន្ទ្រាបើកស្លាប់ហើយបាទឈ្ងោកឆ្វេងពីធារា ចាប់ជើងចប់ពីធារាតម្លាក់ចុះវិញបាទធាក់ជើងពីធារាអូអូចត្រាធាក់ជើងបាទធារាតក់ខាងលើស្រាលស្រាលបាទចត្រាដើរចូលលោបលោបដល់ពូទឹកត្រូវជ្វេងឆក់ជ្វេងឆក់ជ្វេងសងទៅវិញពីធារាតតស្ដាប់ខាងលើតជ្វេងពីចត្រាធ្នោមធ្នោមបាទសិនតតក្រៅ បាទសិនតតក្រៅអ្ហ៎សិនតតក្រៅចាំមើលតើណាអ្នកបច្ចេកទេសបាទសិនតតជើងក្រោមពីចន្ទ្រារៀងធួតគួរសមដែរអាយ៉ាញៀបចាប់ហើយអ៎ចាប់ពីបើកស្លាប់ពីធារាចង្កូវស្ដាប់របស់ចន្ទ្រាចង្កូវស្ដាប់សងទៅវិញពីធារាចង្កូវជ្វេរបស់ធារាបាទចន្ទ្រាឲ្យឡង់ឆ្វេង បាទស្ដាប់ទៅចាប់ទៅបើកគុំទេបាទស្ដាប់ឲ្យបើកគុំបាត់ទៅឆ្វេងចន្ទ្រាបាទចេញត្រូវហើយបាទលៀមចាប់បាទចាក់ជង្គង់
បាទបងប្អូនកម្មិតច្រើនបាទខ្លះកម្មិតយកក្រហមបាទគឺបាទធឿនចារាខ្លះទៅក៏យកគាវបាទឡាយចត្រា បាទចាប់អោគ្នាបាទចាក់ជង្គង់បាទលោកកញ្ញាកដាលោកបរិយមកុសល បាទបាល់ស្លាប់មកសារទៀត អូក៏ជង្គង់ស្ដាប់របស់ធីរា ជង្គង់ជ្វេរបស់ធីរា យកជង្គង់បន្ទោះ បាទបវលគ្នាពីបញ្ជុំ បាទលោកកញ្ញាកដាលបាទលោករៀមកសល់ពពៀនពីរដងហើយថាអីវៃបាទពីរដងហើយពពៀនពីរដងហើយអូជួយតាមត្រៃអូជួយស្ដាប់របស់ចន្ទ្រាបាទកបៃពពៀនលើកទី3បាទជង្គង់ជ្វេងលោករៀមកសល់បបៃបាទចាប់កាច់ឲ្យដួលបាទពីចន្ទ្រា ជង្គង់ជ្វេរបស់ចន្ទ្រាជង្គង់ជ្វេរបស់ធីរាចាំកាច់ទៅមកកាច់ទៅមកជង្គង់ជ្វេរបាទចាប់ទឹកទី2ទីក្រៅកំពូលនិមដាលដែលទីនិមយុទ្ធគុនខ្មែរជើងឯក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 ឯ
ចាក់ទឹកបីព្រៀងអើយយ៉ូយបាច់កោស្នាមរបស់ចន្ទ្រាចកស្នាមសងអ្វីជាតារបស់ទឿធីរាដល់កញ្ញាកដាលបបៃបាទថែជ័យជីធីរាអធិរាថែជ័យចាប់ជើងពីទៅនឹងជាប់បាច់កោស្នាមរបស់ធីរាចកជួយរបស់ចន្ទ្រាចកជួយអាចកោស្នាមអាចកោជួយខ្ទប់ប្រសាទទៀតណែ ត្រជ្វេរបស់ចត្រាចប់កោដៅល្អមែនទេអូអូហើយជ្វេររបស់ចត្រាអាមេហើយស្រេចបាទឲ្យដល់ប្រហែលប្រហោងហើយបាទធាក់ចេញដល់ពូទឹកថែមស្នាមរបស់ចត្រាចកជ្វេររបស់ចត្រាអយយបាទរុញចេញយេចាប់សាច់ទៅមិនចកស្នាមរបស់ចត្រាអយយបាទចកជូនណែនណែនទៅទេ ចាប់ចាក់ស្គរស្រាមរបស់ចន្ទ្រាបាទចកស្រាមចកជួយអធិរាលេខចកវាយហើយបាទទឹកបីនេះបាទតតជួយថែមជួយតតជួយប្រសាទទៀតអាយយបាទពីរឡមែនទេបាទពីរឡចន្ទ្រាចាប់ជើងជាប់តលាក់ចូលវិញ សង់តង់រីឡូណែណែបាទចេញទាំងជើងចេញទាំងដៃទៅប្រមគ្នាបាទអត់តោះជួយទៀតប្រយ័ត្នចេញទៅលើជួយប្រសាទទៀតសើចមួយខុសតោះជួយបាទពីរឡៅចន្ទ្រាបាទលោករៀបកសលបាទប្រាប់ថាឲ្យវៃ បាទលោករៀបកសលបាទប្រាប់ថាឲ្យវៃបាទកំបីចេញដែលពេជ្របាទអត់បាត់ស្នាមរបស់ធីរាមកឈ្វេងរបស់ចត្រាជង្គង់ហោះទៅហើយជួយស្នាមរបស់ធីរាបាទចាប់បោឲ្យដួលបាទពីរបាទចត្រាមកកណ្ដាលសង្វៀនបាទត្រិចទៅមកបាទតោះឈ្វេងបាត់ឈ្វេងស្រាំ បាទពីធីរាបាទចប់ទឹកទី3កំពូលនៅបណ្ដាលដែនផ្ទៃនៅជិតស្គនខ្មែរជើងឯករាជ្យសង្គមបាទទស្សនាការប្រកួតបាទទឹកទី4បាទរវាងអ្នកទាំងពីរបាទចាំមើលថាតើលៅចន្ទ្រាឬក៏ធឿនធីរាបាទជាអ្នកទទួលបានជ័យជោគជ័យនៅក្នុងការប្រកួតបាទសប្ដាហ៍នេះបាទទស្សនាការរបស់ធីរាបាទធាក់ចេញដល់ចន្ទ្រាដល់យកតាំងខំដល់យកធាក់ចេញរបស់ធីរាទោះដៃត្រង់ធាក់ចេញពីធីរាប្រសាទទៀត
ឆ្វេងរបស់ធឿនធីរ៉ាអយយបានឡើងពោះមែនទេ បាទតែឆេញពីចន្ទ្រា តើឆ្វេងល្អមែនទេបាទពីចន្ទ្រា ឆ្កោឆ្វេងពីចន្ទ្រាម្សាទៀត ចត្រាដាចូលបាត់ត្រឹងរឿងលោកបាត់តុតស្ដាប់ទឹកកន្លងទៅឆ្វេងស្ដាប់ឆ្វេងស្ដាប់តែឆ្វេងបាត់សាទៀតបាទពីឡៅចត្រាបាត់ចង់ឆ្វេងចាក់ទៅស្ដាប់តែលោកវិញទេបាទពីចត្រាអូដោះអត់ចេញទេដោះអត់ចេញទេបាត់តតែលោកកញ្ញាក្ដាមមកតោះបាត់ខែឆ្វេងខែឆ្វេង ក្រោកឡើងបន្តការប្រកួតអញាក់ទៅមកទស្សនាពីធីរ៉ាឆ្វេងស្ដាប់សើចមួយអូយបាទដៃចន្ទ្រាលឿនមែនទេដៃចន្ត្រាលឿនមែនទេអូឆ្វេងស្ដាប់ឆ្វេងស្ដាប់សើចមួយចូលពេញល្អអូសើចសងទៅវិញអាយ៉ាបាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទីបួនទស្សន៍ឆ្វេងពីចន្ទ្រាអូត្រូវស្ដាប់បាត់ស្ដាប់ក្រុមពីធីរ៉ាជៀបចាប់ហើយចាប់ហើយឆ្កោស្ដាប់របស់ធីរ៉ា បាត់ស្ដាប់ឆ្វេងស្ដាប់សើចមួយខទៀតអូយបាទមេមេមេមួយនេះល្អមែនទេតាពីបាត់ឡាវចន្ទ្រាតោះឆ្វេងឡាវចន្ទ្រាអូចន្ទ្រានៅត្រង់តោះស្ដាប់ពីធីរ៉ាខបាទបាត់បញ្ចេញមកមេមេមេមួយនេះគ្រូឆ្លាញ់មែនទេអូមួយពីរបីបួនហឹមណែបាត់តោះស្ដាប់ខបាត់ចន្ទ្រាចន្ទ្រាសើចមួយខទាក់ចេញបាត់តោះបាត់ស្ដាប់ល្អមែនទេបាត់ពីធីរ៉ាឆ្កោឆ្វេងរបស់ចន្ទ្រា ចាប់មកសាទៀតដោះដោះឲ្យដោះចេញរួចបាត់ក៏បាន បាទចប់ទឹកទី 4 ទឹកទី 5 ដែលជាទឹកផ្ដាច់ព្រាត់ហើយសម្រាប់ការប្រកួតបាទគូឯកចុងក្រោយនៅក្នុងកម្មវិធីបាទចាំមើលធឿនធីរ៉ាឬក៏ឡៅចន្ទ្រា ភាពចាប់កាច់គ្នាទៅមកបាត់ស្ដាប់របស់ធឿនធីរ៉ាជុំស្ដាប់របស់ធីរ៉ាបាត់ចត្រីអាមេអូគៀងគៀងទឹកគៀងសុវៀនបាត់ចាប់ជើងជាប់បាត់តលាក់ចុះវិញហើយបាត់កលឹកគ្រាមជុំចត្រីដាយូលចត្រីដាយូល បាទឆ្វេងស្ដាប់ឆ្វេងស្ដាប់ពីចន្ទ្រាឆ្វេងស្ដាប់ពីអាយ៉ាពីធឿនធារាបាទត្រឹមឆ្វេងចောက်ឆ្វេងបាទខែស្ដាប់ពីចន្ទ្រាបោដៃគ្នាសងវិញបាត់ឆ្វេងបាទពីឡៅចន្ទ្រាបាទចន្ទ្រាបើយើងមើលទៅចាប់តែត្រង់ទេបាទពីច្រើនដល់ការពីទឹកចាប់តាំងទៅពីទឹកទី3មកចន្ត្រាបាទត្រង់ច្រើន បាទតែចេញអូខៅពូទឹកមួយបាទចលោទៅចលោមកមួយពីរបីបួនអាយ៉ាបាទរៀងល្អតិចបាទតោះស្ដាប់ពីធារាសើចមួយតោះឆ្វេងពីចន្ទ្រា តោដៃតោដៃតាល់ពូទឹកថយផុតកើស្ដាប់ត្រូវឆ្វេងសើចមួយចូលណែនមួយទៀតបាទពីចន្ទ្រា
ឲ្យចូលសើខ្ញុំត្រូវណែនណែនល្អមែនទេបាទ30មីនាទីចុងក្រោយបាទប៉ាត់ស្ដាំអញ្ចឹងខ្ទាស់យើងឯដួលបានចូលបាទចត្រីសើមួយខុសបាទក្លឹកគ្រាក្លឹកគ្រាបាទឆ្នាំបាទចាប់ទឹកទី5បាទអស់ពេញ5ទឹកផលិតផលបាទកំពុងតើនៅលើដៃបាទលោកបងសេរីតបាទនឹងជម្រាបជូនផលិតផលជូនទស្សនិកជនទាំងអស់គ្នាបាទបាទទស្សនិកជនជាទីមេត្រីសរុបមកគូនេះអត់មាននរណាជាម្ចាស់ប្រាក់1លានរៀលទេលក្ខខណ្ឌត្រឹមតែ3ទឹកប៉ុណ្ណោះគឺស្រាលេសង់វីស្គីនឹងផ្ដល់ប្រាក់រង្វាន់ពិសេសចំនួន1លានរៀលប៉ុន្តែឥឡូវចប់5ទឹកហើយដូច្នេះជ័យជំនះផ្ដល់ពីចៅក្រម5រូបបានទៅលើបង្គោលឃីវនីសង្ហាគុណខ្មែរឡា